ភេទរបស់សំណាញ់នឹងគឺបានមកពីការជួលភេទច្រើនបានការជួលពេញជនក្រីក្រដើម្បីផ្ដល់ការគាំទ្របង្កើតអាខោនផ្លែងផ្លែងដល់កាលាយសុភមិត្តគាំទ្រដែលជាការធ្វើឲ្យប៉ះពាល់គុណគរដល់កិត្តិយសរបស់អ្នករងនាំប្រជាកិត្តិយសរបស់សំណាញ់ទីជួលយុរ៉ាន់ស្រីក៏ដូចជាប៉ះពាល់ដល់កិត្តិយសតខ្លួនរបស់ខ្ញុំដែលគាត់ឆ្លៀតប្រើក្រុមសាររបស់ខ្ញុំដើម្បីបាយប្រហាទៅទីកន្លែង